ស្វាគមន៍មកកាន់កម្មវិធីភូមិខ្ញុំសែនសប្បាយកូនម៉ែបងកូន5មកជួយដាក់ស្បោងហីតែហេវបាយទៅនាំចូលសានាំចូលlại namនាំចូលlạiលូមាសពូមយើងសបោសបាយហ្នឹងហីអានេះក្បីឯងដើរអត់ច្រឡំឆ្មាយចុះក្បីចង់ថាបងក្បីមែនអូយពងសក់អូអានេះកម្មវិធីភូមិខ្ញុំសែនសប្បាយ